อนละมุนบงพดสร้อยลันมนุษย์มันได้เคยมุกชาแต่ขนมอินบอกเฟซบุ๊กกันเธอจีสนาหาปีมวยเคลียร์ทางบาอันอนบองไอกาแต่ตีบันจบเนี่ยชืบสาเนี่ยไอกาคือจีออนបានភ្លេចពាក្យសន្យាហើយប៉ុន្តែអ្វីៗទាំងអស់សុទ្ធតែមានហេតុផលវាជាហេតុផលដែលបងមិនអាចនិយាយប្រាប់នរឯងបានណែគិតថាស្រួលហ៎នៅពេលស្រឡាញ់មនុស្សស្អីម្នាក់បានសន្យារឿងជាច្រើនដែលត្រូវធ្វើមួយគ្នាតែដោយសារតែហេតុផលតែមួយដែលបងមិនអាចប្រាប់នរឯងបានហេតុផលបងអញក៏ហក់ញោមមែនបងបងក៏ហក់អត់ឯងបងមិនពេលនេះមកដល់ហេឲ្យបងសំទោសបងដឹងថានេះវាមិនគ្រប់គ្រាន់ឬក៏ស្មើជាមួយនឹងការជិះឆាប់បងឯងទេតែវាជាចំណែកបេះដូងរបស់បងធ្វើការសំទោសឥឡូវនេះបញ្ហាតែប្រមាណបងដោះស្រាយរួចហើយបងជប់អោឯងពិបាកទៀតហើយបងប៉ាញោមកថាបការប៉ុណ្្នឹងវាអស់ចាសម្រាប់ញោមមែនក
នឹងអស្ចារ្យសម្រាប់ខ្ញុំមែនបងដឹងថាវាមិនអស្ចារ្យអីទេប៉ុន្តែវាចង់បង្ហាញអំពីទឹកចិត្តរបស់បងហើយបានបងឯងក៏ខ្ញុំខ្ញុំចាំបងឯង3ឆ្នាំមិនដឹងអត់ហើយឥឡូវបងឯងមកធ្វើអីខ្ញុំភ្លេចបងឯងបានហើយបងឯងមកធ្វើអីបងមកដោះស្រាយបញ្ហាទាំងអស់ហើយលើកលែងទៅឲ្យបងទៅកុំអោបខ្ញុំលើកនេះបងអត់លែងឯងទៀតទេកម្មវិធីនេះឧបត្ថម្ភដាច់មុខដោយ